ลสันก่อนท้องท่านท้องอ่ะสมแล้วก็เรื่องไอ้ไงนี่เอาในเตียนเรื่องไหนเรื่องสัตว์ผมเล่นสัตว์ไก่น่ะการนั่งเมียนวิคมอังจักรีจักรีให้มันอับบาสะมันเนี้ยเราเราเตาเราเคลียร์นั่งเตาสมัยสมัยมวยนั่งเมียนตมได้นั่งสกายมวยดาวเวนพลอยตั้งแต่หน้าตมได้เตาบางตัวจอมเราเราในลายตมได้ไปจอมนั่งเตาบางตมได้นั่งโยบบางไอ้ไอ้ฮอบไปไอ้ฮอบไอ้ไอ้นั่งគេខូនអីគេចេះអីទៅគេចង់បានឆ្កែនឹងយកទៅចាំអ្នកស្រែអ្នកស្រុកអ្នកស្រែអ្នកស្រុកអីហ្នឹងចង់បានឆ្កែអីទៅចាំហ្នឹងពេលបានធ្វើហ្នឹងយកលុយឲ្យម្ចាស់គេយកឲ្យម្ចាស់គេអ្នកចាំតម្លៃនឹងឆ្កែហ្នឹងពេលយកឲ្យលុយលុយហើយយកទៅដាក់ជាប់ចង់អីឡើងជាប់លុយហើយនេះទៅបានតម្លៃហ្នឹងអត់ហូបបាយអត់ចៃអត់ចៃអីហើយអត់ហូបទឹកហូបអីក្នុងស្គមទៅមានពីនប់មួយមានគ្រូនប់មួយគេមកទូទាថាបាត់ឆ្កែគេខូនស្គមអីទៅគេទៅហើយអនប់ឲ្យមកប្រាប់ទៅអនប់ហ្នឹងឆ្លើយថាអត់ទេអាម៉ាត់អាម៉ាត់នឹងឆ្លើយថាចុះកាត់ចុះបានស្គមហើយអស់ហូបបាយអស់ឆៃអីចឹងទៅទូទាថាអូបាត់ស្កែមួយនោះដឹងស្និតនឹងគ្នាមៀតដូចគ្នាដែរទៅបានគេប្រអង្គគេប្រកាសថាពីណាយកស្កែហ្នឹងឆាប់យកមកវិញពេលយកទៅហ្នឹងអអ្នកឲ្យលុយអ្នកចាំតម្លៃអីហ្នឹងយកឲ្យវិញពីយកឲ្យវិញហ្នឹងនេះបានលេងអីមួយនេះស្មាក់គណៈសុំមានតែប៉ុណ្្នឹងឯងសុំមោទនីចង់មានន័យថាថាអេមើលមើលឡើងទៅនេះខ្លាចខ្លាចចាញ់នំអស់ហើយឃ្លាននំហ្នឹងណានំមិនអស់ទេណានំមិនអស់ទេគាត់ណាអើចឹងកុំភ័យចឹងក្រោយមកឆ្កែហើយនឹងតម្រៃបាននៅមួយគ្នាវិញនៅជាសុខសានទៅណាហ្នឹងហើយឈប់ស្គមរីករាយទៀតហើយចឹងតម្រៃនឹងបានមកជាវិធូចាស់ចរាចិត្តនេះឃើញណាចាត់ឆ្កែបានមកជាបានសក់ចិត្តនេះណាហើយព្រះជាប្របាទព្រមតតបានមកជាព្រះអានណនព្រះអានណហើយអាម៉ាត់បានមកជាតថាគតនោះអង្គតថាគតនេះឯងអេវ៉ាងថាអេវ៉ាង